ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានOppo មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាជាប់ Google account ឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូដោះទាំងអស់គ្នាហើយសម្រាប់ការដោះរបស់យើងគឺយើងប្រើប្រាស់នឹងដៃទេម៉ែបងយើងដោះដៃផ្ទាល់ណាគឺយើងអត់ត្រូវប្រើប្រាស់ឧបករណ៍អីសម្រាប់ជំនួយទេណាមកឥឡូវយើងដាក់ដោភាសាសិនពុកម៉ែបងដាក់អង់គ្លេសសិនមកកន្លែងនេះមកអានេះយើងដាក់កម្ពុជាក៏បានដែរកន្លែងមិញតែខ្ញុំដាក់អង់គ្លេសទៅទាំងអស់ហ្មងយកកន្លែងនេះអូកន្លែងហ្នឹងវាអត់ឲ្យបងប្អូនអញ្ចឹងពុកម៉ែបងប្អូនត្រូវចុចវ៉ូលីនខាងគៀន2នេះជាប់ណាវ៉ូលីនខាងគៀន2នេះដល់នេះណាចុចស្មើគ្នានេះ Tap back on ពេលវាចាញ់អញ្ចឹងយើងត្រូវគោះអក្សរ L បច្រាស់ហើយយើងយកឥឡូវនេះ Use voice យកកន្លែង command នេះទៀតយកឡើងយើងគោះកន្លែងហ្នឹងមួយទៀតយើងនិយាយណាពុកម៉ែបងនិយាយតាមខ្ញុំមក Double tap Open Google Assistant Google Open YouTube Opening web Nè. page ឥឡូវវា Open YouTube ហ្នឹងម៉ែបងតែ YouTube នេះវាទេអាប់ដេតណាយ៉ាងយើងថយសិន Back button យើងថយមក Google Assistant យើងចុចកន្លែងនេះយើងនិយាយ Open Setting វិញ Double tap to activate Voice search ពីរដង button មក tapped Open Setting Opening settings នេះអញ្ចឹងវាចូលដល់ Setting ហ្នឹងពុកម៉ែបងហើយនេះវានៅចុចពីរដងពុកម៉ែបងចុចវ៉ូលីនខាងគៀនហ្នឹងពីរហ្នឹងឲ្យជាប់មក Tap back on ឥឡូវយើងចូលដល់ Setting ហើយចូលដល់ Setting យើងត្រូវយកកន្លែងនេះមកបងចូលយកកន្លែងនេះណា ហើយយកកន្លែងនេះមកនេះហើយនៅត្រង់នេះដែរពុកម៉ែបងមានទូរស័ព្ទមួយណាក៏បានដែរពុកម៉ែបងឲ្យតែ Android ដូចគ្នាណាពុកម៉ែបងយកមកបើកកម្មវិធីClone Phone ហ្នឹងម៉ែបងនេះកម្មវិធីមួយនេះហើយអាហ្នឹងទូរស័ព្ទត្រូវជាប់យើងក៏បើកអាហ្នឹងមួយដែរហើយយើងយកនេះមកយើងយកហ្នឹងហើយយើងយកនេះពុកម៉ែបងខាងហ្នឹងឥឡូវយើងយកខាងហ្នឹងឲ្យហើយសិនណាវាទា scan ហើយយើងទូរស័ព្ទនេះគឺយើងចូលយកកន្លែងហ្នឹងដែរមកហើយយើង scan QR code ណាវាឲ្យ scan ហ្នឹងឃើញទេអញ្ចឹងពុកម៉ែបងគ្រាន់តែធ្វើការ scan មកហើយយើងរងចាំសិនយើងធ្វើការរងចាំសិននេះដល់កន្លែងនេះពុកម៉ែបងដក text ណាដក text ចេញអស់មកហើយកម្មវិធីនេះយើង down បាននៅក្នុង Play Store ទេអត់អីទេហើយយើងចូលក្នុង app នេះទៅយើងយកនឹងមួយសិនទៅណាយើងយកនឹងមួយសិនដើម្បីចេញចេះណាចេញអញ្ចឹងហើយយើងអត់ text ទេកន្លែងហ្នឹងយើងចូលណាយើងចូលទៅរក send file ពុកម៉ែបងពុកម៉ែបងចង់ send file មួយណាក៏បានដែរអត់អីទេទាំងអស់ហ្នឹងក៏មិនដែរខ្ញុំរើសនេះខ្ញុំចង់បានfile ណាទូចដើម្បីងាយស្រួលក្នុងការ send ណាមកឥឡូវយើងធ្វើការ send ណាយើង send តែមួយ file ហ្នឹងដែរបានណានេះខាងនេះទទួលបានហើយវាលឿនដល់យើង send file ទូចលឿនពុកម៉ែបងហើយដល់ពេល send ហើយរួចហើយពុកម៉ែបងនេះធ្វើការដានមកនេះប៉ុណ្ណេះឃើញថាជោគជ័យ 100% ពុកម៉ែបងអត់មានអីញ៉ៃទេណាឥឡូវយើងទៅមើល version វា version 11ពុកម៉ែបងអញ្ចឹងសម្រាប់Google account Oppo A92 ពុកម៉ែបង version 11គឺងាយស្រួលក្នុងការធ្វើទេណាអត់ពិបាកញ៉ៃច្រើនទេអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា